តើនិយាយរួមបានកន្លះម៉ែត្របាន សួស្តីបងប្អូនអរគ្នាបាទមេឃបើកថ្ងៃបន្តិចបាទមានអារម្មណ៍ថាឃ្លានកាហ្វេបងប្អូនបាទក៏ចេះម៉ូតូបាទទាញម៉ូតូដើម្បីទៅទិញកាហ្វេញ៉ាំបាទបើមិនបានកាហ្វេទេញ័រសាច់ចឹងបងប្អូនបាទមកចេញតាមផ្លូវមិនបាន100ម៉ែត្រ200ម៉ែត្រផងបាទឃើញឡានបងប្រុសម្នាក់គាត់ថាទៅរមណីយដ្ឋានអូសិនលាទឹកធ្លាក់7ជាន់បងប្អូនប៉ុន្តែគាត់មិនទាន់ទៅដល់ទេបងប្អូនបាទគាត់ឃើញផ្លូវពិបាកពេកគាត់បកវិញតែពេលបកវិញមានអីជាប់បណ្ដោយហើយខ្ញុំក៏ហួសទៅទិញកាហ្វេសិនទៅបាទមើលទៅដូចមិនសូវអីមិនសូវជាជាប់ប្រហែលអញ្ចឹងបងប្អូនបាទបន្ទាប់ពីមកទិញកាហ្វេវិញបាទមេឃមើលទៅដូចជារៀងបើកថ្ងៃដែរប៉ុន្តែឡានគាត់ជាប់អញ្ចឹងបងប្អូនបាទហើយក៏យើងសម្រេចចិត្តថាឈប់ដើម្បីជួយរុញគាត់ជួយកល់ឈើកល់អីគាត់ហ្នឹងបងប្អូនបាទស្រាប់តែកល់ចោះកល់ឡើងបងប្អូនហើយមេឃភ្លៀងមករ៉ាវទៅលែងរួចប្រោយនិយាយវាថាខេត្តរតនគិរីតាំងពីភ្ជុំធំមកបងប្អូនមកតិចតិជុំឡបងប្អូនបាទគឺភ្លៀងរាល់ថ្ងៃតែម្ដងបាទតាំងពីភ្ជុំធំមួយថ្ងៃភ្ជុំធំនឹងរហូតមកដល់ឥឡូវនេះបាទដល់ថ្ងៃនេះបាទថ្ងៃ25នេះនៅតែភ្លៀងរាល់ថ្ងៃបងប្អូនបាទហើយឥឡូវនេះបាទលឹមសិចសិចបដើអីបដើបាទហើយបងប្រុសនេះបាទគាត់មកពីខេត្តកំពង់ចាមហើយសួរគាត់ទៅបាទគាត់មកពីខេត្តកំពង់ចាមគាត់ទៅលេងរមណីយដ្ឋានទឹកលាក់7ជាន់អូសិនលាបាទគាត់មកពីរឡានជាមួយលុចស៊ីនៅខាងលើអញ្ចឹងបងប្អូនបាទប៉ុន្តែគាត់ទៅមិនទាន់ដល់ទេបងប្អូនបាទបានពាក់កណ្ដាលផ្លូវបាទគាត់ក៏ឃើញផ្លូវពិបាកពេកគាត់បកវិញហើយហើយយើងក៏បានជួយរុញជួយអីគាត់ដែរបាទអស់ចិត្តអស់ចង់ហើយបាទហើយបើសិនជាជាប់មិនមកទៅលែងរួចយើងយកឡានយើងមកជួយអូសគាត់អញ្ចឹងបងប្អូនព្រោះវានៅចិត្តផ្ទះយើងដែរ100ម៉ែត្រ200ម៉ែត្រអញ្ចឹងចំពោះកលុកនោះបើសិនជាគាត់បខំរៀងបន្តិចអាចទៅរួចបងប្អូនប៉ុន្តែគាត់អ្នកចងាយអញ្ចឹងគាត់អត់សូវស្តាស់ផ្លូវហ្នឹងបងប្អូនបាទគាត់មកពីខេត្តកំពង់ចាមបើសិនជាយើងម្ចាស់តំបន់នៅហ្នឹងបាទយើងធ្លាប់បើកយើងអត់សូវខ្លាចទេបងប្អូនមានណាជួយរុញផងអីផងគ្នា4 10នាក់បាទបានគោយន្តនៅពីមុខដែរបាទបើសិនជាជាប់យកគោយន្តនឹងអូសបណ្ដោយបាទប៉ុន្តែមានជាប់អីបងប្អូនបាទខំប្រឹងរុញផងអីផងហើយត្រូវនឹងមេឃរៀងបើកថ្ងៃដែរបាទគឺគាត់បានទៅរួចដល់ជោគជ័យអញ្ចឹងបងគាត់អ្នកចម្ងាយក៏អត់ដែរបើកផ្លូវនឹងអញ្ចឹងគាត់រៀងភ័យភ័យខ្លាចខ្លាចអត់ដូចយើងយើងម្ចាស់តំបន់បាទគឺយើងគ្មានភ័យគ្មានខ្លាចទេបាទតំបន់យើងហើយយើងជាប់រាល់ថ្ងៃហើយមានអីត្រូវខ្លាចទៀត OK វីដេអូយើងមានប៉ុណ្្នឹងឯងអរគុណច្រើន។